ទស្សនិកជនជាទីមេត្រីសម្ព័ន្ធពិភពលោកមូស្លីមបានកាត់សរសើរទៅចំពោះសន្ធិសញ្ញាមក្កាឆាតធររបស់អារ៉ាប៊ីសាអូឌីតដែលអាចបង្រួបបង្រួមបណ្ដាប្រទេសអ៊ីស្លាមឲ្យគោរពលើលទ្ធិតែមួយហើយសម្រេចបាននូវសន្តិភាពនិងភាពសុខដុមរមនារវាងជាតិសាស្ត្រភេសជ្ជៈប៉ូវកម្លាំងរ៉េតអែនខ្លាំងដែលមិនធ្លាប់មាន ក្នុងកោបំណងបង្កើតនៅគោលការណ៍អ៊ីស្លាមដែលគាំទ្រការប្រឆាំងនឹងភាពជ្រុលនិយមភាពសុខដុមរមនារវាងជាតិសាសន៍ដែលជាសន្ធិសញ្ញាប្រវត្តិសាស្ត្រមួយដែលបានខិតខំពង្រឹងតម្លៃនៃការរួមរស់នៅក្នុងចំណោមអ្នកកាន់សាសនាអ៊ីស្លាមក៏ដូចជានៅក្នុងចំណោមវប្បធម៌ពុជសាសន៍កូលលទ្ធិផ្សេងៗគ្នាពីបណ្ដាប្រទេសមួយចំនួនក្នុងគោលដៅសន្តិភាពពិភពលោកនិងការការពារសិទ្ធិមនុស្សមូលដ្ឋាននៃតម្លៃនៃយុត្តិធម៌សមភ